ព័ត៌មានក្តៅគគុកប្រទេសរុស្ស៊ីបង្កើនការវាយប្រហារលើតំបន់ដុនបាសខណៈដែលរដ្ឋាភិបាលអ៊ុយក្រែននៅដាក់បញ្ជាឲ្យជំលះពលរដ្ឋស៊ីវិលចាញ់ជាបន្តប្រទេសរុស្ស៊ីកាលពីថ្ងៃប្រហ័សម្សិលមិញនេះទីក្រុងចិជ្រើនរបស់អ៊ុយក្រែននៅក្នុងតំបន់ដុនបាសភូមិខាងកើតនិងភូមិខាងជើងបានទទួលរងការវាយប្រហារដោយកងយោធារុស្ស៊ី នេះបើយោងតាមការបញ្ជាក់ឲ្យដឹងពីខាងអាជ្ញាធររបស់អ៊ុយក្រែនទីក្រុងក្រាមាតុកសជាកន្លែងនៅចិត្តសមរភូមិប្រយុទ្ធនៅក្នុងភូមិខាងកើតនៃតំបន់ដុនបាសបានរងការវាយប្រហារដោយគ្រប់មីស៊ីលចំនួន2គ្រាប់ដែលបង្កឲ្យមានការខូចខាតនិងភាពភ័យខ្លាចយ៉ាងខ្លាំងក្លា ដល់ប្រជាពលរដ្ឋស៊ីវិលស្របពេលដែលរដ្ឋាភិបាលអ៊ុយក្រែនបានដាក់បញ្ជាឲ្យពលរដ្ឋរបស់ខ្លួនកំពុងទៅរស់នៅក្នុងតំបន់ដូណេតភាគខាងកើតធ្វើការចម្លៀសខ្លួនជាបន្ទាន់ដើម្បីកិច្ចចេញពីការប្រយុទ្ធគ្នាដែលកំពុងកើតមានឡើងនៅទីនោះបើតាមការអះអាងរបស់រដ្ឋាភិបាលអ៊ុយក្រែនបានឲ្យដឹងថាមានទីតាំងយោធានិងទីតាំងជនស៊ីវិលរស់នៅជាច្រើនកន្លែងនៅក្នុងតំបន់លូហាននិងដូណេត កំពុងត្រូវបានរងការវាយប្រហារដោយទាហានរុស្ស៊ីដែលនេះគឺជាកិច្ចខិតខំមួយរបស់រដ្ឋាភិបាលទីក្រុងមូស្គូដើម្បីឈានទៅសម្រេចការវត្ថុរបស់ខ្លួនក្នុងការវាយដណ្ដើមគ្រប់គ្រងយកដំបន់ដុនបាសមួយនេះទាំងមូលខណៈដែលสงครามនេះបានបន្តអូសបន្លាយផ្ទុយទៅនឹងការចង់បានរបស់ខ្លួនហើយប្រទេសរុស្ស៊ីបានចូលអ៊ុយក្រែនបានប្រព្រឹត្តអំពើប្រវត្តិកម្មក្រៅបាញ់ប្លងលើរោងចក្រធម្មពលនៅខ្លេអ៉ា ប្រទេសរុស្ស៊ីកាលពីថ្ងៃព្រហស្បតិ៍បានចោទប្រកាន់រដ្ឋាភិបាលទីក្រុងគៀវថាកំពុងតែប្រព្រឹត្តអំពើព្រហ្មទណ្ឌនៅខ្លេអែបន្ទាប់ពីការបាញ់ប្លង់របស់អ៊ុយក្រែនលើទឹកដីនៃរោងចក្រថាមពលនុយក្លេអ៊ែសាបូរីស៊ីដែលអាចនាំឲ្យមានគ្រោះមហន្តរាយអាក្រក់ជាងហេតុការណ៍ផ្ទុះរោងចក្រឆឺណូប៊ីលដល់លបីលបាញកាលពីឆ្នាំ1986តទៅទៀត ទន្ទឹមនឹងនោះដែរក្រុមប្រទេស G7 និងសហភាពអឺរ៉ុប EU បានសម្ដែងការបារម្ភចំពោះការកម្រាមកំហែងដែលបង្កឡើងដោយរងចាក់ធម្មពលនុយក្លេអែរសាំពូរីស៊ីដែលកាន់កាប់ដោយរុស្ស៊ីដោយជំរុញឲ្យទីក្រុងមូស្គូប្រកល់រងចាក់នុយក្លេអែររបស់ប្រទេសដែលហែកហួរដោយសង្គ្រាមទៅឲ្យរដ្ឋាភិបាលនៅទីក្រុងគីវវិញដូចគ្នានេះដែរអង្គការសហប្រជាជាតិ UN ក៏ទើបតែចេញការព្រួយបារម្ភផងដែរបន្ទាប់ពីការបាញ់ផ្លោងចំនួន10លើកលើការិយាល័យនិងស្ថានីយ៍ពន្លត់អគ្គីភ័យនៃរោងចក្រធម្មពលដ៏ធំបំផុតរបស់អឺរ៉ុបមួយនេះកាលពីថ្ងៃប្រហស្ទី11ខែសីហា គូបញ្ជាក់ថាស្ថានីយ៍សាព័ត៌មាន Zaporizhia គឺជារោងចក្រធមពលនុយក្លេអ៊ែរដ៏ធំបំផុតរបស់អឺរ៉ុបដែលផលិតបានប្រហែលជា20%នៃធមពលអគ្គិសនីរបស់ប្រទេសអ៊ុយក្រែនហើយត្រូវបានกองកម្លាំងរុស្ស៊ីវាយដំដាល់មយកតាំងពីថ្ងៃទី4ខែមីនាបន្ទាប់ពីបើកការវាយប្រហារលើអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈ